ក្នុងឱកាសនៃកិច្ចប្រជុំសាមញ្ញប្រចាំសប្តាហ៍ទី1ខែកញ្ញាឆ្នាំ2020របស់ថ្នាក់ដឹកនាំក្រសួងព័ត៌មានឯកឧត្តមឃឹមវិធីអគ្គនាយកទូរទស្សន៍ជាតិកម្ពុជាបានលើកឡើងកម្មវិធីពិសេសសម្រាប់ថ្ងៃទី7ខែកញ្ញាឆ្នាំ2020នេះគឺក្រុមការងាររបស់ទូរទស្សន៍ជាតិកម្ពុជាបានថតពីសកម្មភាពនៃការបើកសាលារៀនមួយចំនួនឡើងវិញនៅក្នុងដំណាក់កាលទី2របស់ក្រសួងអប់រំដែលដាក់ឲ្យអនុវត្តតាមស្តង់ដារ SOP របស់ក្រសួងសុខាភិបាលដើម្បីធានាបានថាការបើកដំណើរការនេះឡើងវិញប្រកបដោយសុវត្ថិភាពដោយមានការត្រួតពិនិត្យត្រឹមត្រូវដើម្បីបង្ការការឆ្លងរីករាលដាលនៃជំងឺកូវីដ-19សាលារៀនទាំងអស់ក្នុងប្រទេសកម្ពុជានឹងបើកដំណើរការឡើងវិញតាមបីដំណាក់កាលរួមមានដំណាក់កាលទី1គឺបើកសម្រាប់តែសាលារៀនដែលមានស្តង់ដារសុវត្ថិភាពខ្ពស់ចំណែកដំណាក់កាលទី2បើកដំណើរការសម្រាប់សាលារៀនដែលមានស្តង់ដារមធ្យមខណៈដំណាក់កាលទី3នឹងបើកចំពោះសាលារៀនដែលមានស្តង់
ថ្ងៃទី11ខែមករាឆ្នាំ2021តទៅនៅក្នុងឱកាសនៃកិច្ចប្រជុំសាមញ្ញប្រចាំសប្តាហ៍នេះដែរឯកឧត្តមលោកជំទាវជាអគ្គនាយកទាំង5ចំណុះឲ្យក្រសួងព័ត៌មានជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការដែលទទួលបន្ទុកតាមផ្នែកនិងជំនាញនីមួយៗបានធ្វើរបាយការណ៍បូកសរុបពីវឌ្ឍនភាពការងាររួមសំខាន់សំខាន់ដែលសម្រាប់អនុវត្តបានក្នុងរយៈពេលពេញមួយសប្តាហ៍កន្លងមកនេះនិងលើកជាទិសដៅផែនការសកម្មភាពការងារដែលបន្តបំពេញនៅសប្តាហ៍បន្តទៀតឲ្យបានកាន់តែល្អប្រសើរបន្ថែមទៀតជាពិសេសបង្ហាញពីផែនការសកម្មភាពការងារថ្មីថ្មីដែលធ្វើការផលិតចាក់ផ្សាយឲ្យបានកាន់តែទូលំទូលាយហើយជាកម្មវិធីដែលមានផលប្រយោជន៍ដល់សាធារណជនទូទៅជាមួយគ្នានេះចំណុចការងារសំខាន់សំខាន់មួយចំនួនទៀតក៏ត្រូវបានលើកយកមកពិភាក្សាគ្នាផ្នែកពាក់ព័ន្ធទាំងការងារថ្នាក់ជាតិថ្នាក់ក្រោមជាតិនិងកិច្ចការងារទំនាក់ទំនងអន្តរជាតិដើម្បីរករកវិធានការដោះស្រាយនៅរួមគ្នាអនុវត្តឲ្យបានកាន់តែសកម្មបន្ថែមទៀតព្រោះការងារព័ត៌មានមិនអាចធ្វើតែម្នាក់ឯងបានលទ្ធផលល្អនោះទេឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធក៏បានសម្ដែងនៅការកោតសរសើរចំពោះលទ្ធផលការងាររបស់ថ្នាក់ដឹកនាំមន្ត្រីរាជការគ្រប់ផ្នែកគ្រប់ជំនាញទាំងអស់នៃក្រសួងព័ត៌មានដែលបានប្រឹងប្រែងរួមសហការគ្នាសម្រេចបានលទ្ធផលការងារជាច្រើនក្នុងរយៈពេលមួយសប្តាហ៍កន្លងមកនេះដោយទទួលបានលទ្ធផលគួរឲ្យកត់សម្គាល់ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានលើកទឹកចិត្តដល់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់ផ្នែកពាក់ព័ន្ធបន្តអនុវត្តឲ្យបាននៅផែនការនិងសកម្មភាពការងារនានារបស់ក្រសួងព័ត៌មានទទួលខុសត្រូវហើយធ្វើកិច្ចសហការល្អជាមួយគ្រប់ផ្នែកពាក់ព័ន្ធទាំងអស់ដើម្បីពន្លឿនការងារបានឆាប់ទៅមុខទៀតព្រោះពីមួយសប្តាហ៍ទៅមួយសប្តាហ៍ក្រសួងព័ត៌មានមានកិច្ចការងារជាច្រើនដែលត្រូវធ្វើឲ្យសម្រេចបានលទ្ធផលជាងពេលកន្លងមកដោយឡែកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមខៀវកញ្ញារិទ្ធបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់ពានរង្វាន់ការប្រកួតប្រជែងអត្តបទសារព័ត៌មានលើប្រធានបទ COVID-19 ពានរង្វាន់ក្លឹបអ្នកកសែតកម្ពុជាដែលបានធ្វើឡើងនៅភោជនីយដ្ឋានតលេបាសាក់2តាមការបញ្ជាក់របស់លោកប៉ែនបូណាប្រធានក្លឹបអ្នកកសែតកម្ពុជាបានលើកឡើងថាការរៀបចំកម្មវិធីប្រកួតប្រជែងអត្តបទសារព័ត៌មានតាក់ទងនឹងកម្ពុជាក្នុងបរិបទ COVID-19 សម្រាប់អ្នកសារព័ត៌មានខ្មែរដែលកំពុងបំពេញការងារនៅតាមអង្គភាពទូរទស្សន៍វិទ្យុកាសែតបោះពុម្ពសារព័ត៌មានអនឡាញនិងអ្នកកសែតឯករាជ្យនៅកម្ពុជាអត្តបទព័ត៌មានប្រចាំថ្ងៃមិនត្រូវទទួលយកមកប្រកួតឡើយអត្តបទដែលត្រូវដាក់ចូលរួមក្នុងការប្រកួតត្រូវតែជាអត្តបទដែលត្រូវបានចុះផ្សាយនៅតាមអង្គភាពរបស់ខ្លួនឬអង្គភាពសារព័ត៌មានណាមួយរួចរាល់ហើយមុនថ្ងៃទី13ខែកក្កដាឆ្នាំ2020លោកពុយគីអគ្គលេខាធិការក្លឹបអ្នកកសែតកម្ពុជានិងជាប្រធានគណៈកម្មការកំណែបានបញ្ជាក់ថាសម្រាប់ការប្រកួតប្រជែងសរសេរអត្តបទព័ត៌មានពាក់ព័ន្ធជំងឺ COVID-19 នេះមានបេក្ខជនបេក្ខនារីដាក់ពាក្យចូលរួមចំនួន25រូបមកពីខាងទូរទស្សន៍9រូប website online 8វិទ្យុ5និងកាសែតបោះពុម្ពចំនួន3រូបឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធមានប្រសាសន៍លើកឡើងថាកាលពីសម័យមុនមេរោគឆ្លងដែលល្បីជាងគេគឺជំងឺអេដនិងជំងឺសាហើយពីពេលនោះដែរប្រព័ន្ធផ្សព្វផ្សាយសង្គមក៏មិនសូវមាននោះទេតែអ្វីសំខាន់គឺមានកិច្ចសហការគ្នាជាអន្តរជាតិដើម្បីស្វែងរកវិធីទប់ទល់និងព្យាបាលនៅជំងឺទាំងនោះ
ban chap rohe. Pontai, no knong dom nat gat my knee, jump poo, jumu kuvi dabram boon, ban ptu lang, srape, dapropon, subsize, sunkum, got ban reed to lee, that will out por a mean pit, nung por a mean pit, mean peep, cherbok, cherbal knee. Chiang nit to teet, but now prote, no lope pop loke. អត់មានការសហការគ្នាជាអន្តរជាតិក្នុងការរកវិធានការការពារនិងទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នេះទេតែបែរទៅជាការទម្លាក់ទោសដាក់គ្នាទៅវិញទៅមកហើយប្រទេសនីមួយៗប្រឹងរកវ៉ាក់សាំងរៀងៗខ្លួនដែលរហូតមកដល់ពេលនេះមន្ទីរពិសោធន៍ជាង 100 ដែលបានអះអាងថាបានរកឃើញវ៉ាក់សាំងការពារទាំងនេះបានបង្ហាញថាជាតិនិយមក្នុងការស្វែងរកវ៉ាក់សាំងការពារជំងឺកូវីដ-19ជាងនេះគឺពិភពលោកបច្ចុប្បន្ន គិតខ្លួនឯងជាមុនមុននឹងគិតអ្នកដទៃទៀតមានន័យថាលុយធំជាងកិច្ចសហការគ្នាក្នុងការទប់ស្កាត់មេរោគទាំងនេះមានន័យថាបុគ្គលនិយមកំពុងដើរតួនាទីធំអាស្រ័យការរីកភាយនៃប្រព័ន្ធផ្សព្វផ្សាយសង្គមអាយដមរដ្ឋមន្ត្រីបានលើកឡើងថានៅពេលមានការផ្ទុះឡើងនៅជំងឺកូវីដ-19មានអ្នកប្រឆាំងជំទាស់មិនអោយមានការពាក់ម៉ាស់ការពារនិងការជំទាស់គ្រប់បែបយ៉ាង បាននៃថាការទុកចិត្តទៅលើរដ្ឋាភិបាលទៅលើអ្នកនយោបាយអ្នកឯកទេសមានការធ្លាក់ចុះដោយសារព័ត៌មានពិតនិងព័ត៌មានមិនពិតមានការច្របូកច្របល់គ្នាចំពោះបញ្ហានេះឯកឧត្តមខៀវកញ្ញារិទ្ធបានលើកឡើងថានៅកម្ពុជាអាចទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នេះបានច្រើនដោយសារប្រជាជននៅជឿលើរដ្ឋាភិបាលនិងថ្នាក់ដឹកនាំក៏ជឿលើអ្នកឯកទេសដែលធ្វើឲ្យកម្ពុជាជាផុតមួយចំនួនធំពីការឆ្លងរីករាលដាលនៅក្នុងសហគមន៍ ដូច្នេះការដែលក្លឹបអ្នកកសែតកម្ពុជារៀបចំការប្រកួតប្រជែងសរសេរអត្ថបទតាក់ទងជំងឺកូវីដ-19នេះគឺជាប្រការដ៏ល្អដើម្បីជាការពង្រីកការផ្សព្វផ្សាយបានកាន់តែទូលំទូលាយតាក់ទងការបង្ការការពារការឆ្លងរីករាលដាលនៃជំងឺកូវីដ-19ហើយក៏ជាឱកាសក្នុងការរួមចំណែកលើកតម្លៃស្នាដៃរបស់អ្នកសារព័ត៌មានឡើងវិញបន្ទាប់ពីមានការធ្លាក់ចុះមួយចំនួននៃតម្លៃអ្នកសារព័ត៌មានដោយសារអ្នកព័ត៌មានរញ៉េរញ៉ៃមួយចំនួនគ្មានវិជ្ជាជីវៈ នៅក្នុងឱកាសនោះអាយដមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានចូលរួមនៅថាវិការមួយលានរៀលសម្រាប់ដំណើរការងារក្នុងកម្មវិធីអត្ថបទដែលត្រូវដាក់ចូលរួមត្រូវតែជាអត្ថបទសារព័ត៌មានជាភាសាខ្មែរហើយក្លឹបអ្នកកសែតកម្ពុជាបានសម្រេចកំណត់ឲ្យមានជ័យលាភីចំនួន5ដែលនឹងទទួលរង្វាន់ដោយក្នុងនោះជ័យលាភីលេខ1បានទៅលើកញ្ញាសៅសុខហេងអ្នកសារព័ត៌មានថ្មីៗសរសេរអត្ថបទមានចំណងជើងថា ឪពុកម្ដាយខ្លាចជាសិស្សផងនិងជាគ្រូផងសម្រាប់ការសិក្សាតាមប្រព័ន្ធអនឡាញរបស់កូនៗនាអំឡុងកូវីដ-19ដោយទទួលបានរង្វាន់ជាទឹកប្រាក់ចំនួន2លានរៀលនិង1000000ជ័យលាភីលេខ2បានទៅលើលោកម៉ៅសំណាងមកពីទូរទស្សន៍ PNN ទទួលបានរង្វាន់ជាទឹកប្រាក់ចំនួន1លាន2សែនរៀលនិង10000000 លេខ3បានទៅលើអ្នកស្រីមុំកុនធាមកពីវិទ្យុផ្កាឈូកទទួលបានរង្វាន់ជាទឹកប្រាក់ចំនួន8សែនរៀលនិង10000000ជ័យលាភីលេខ4អ្នកស្រីស៊ុនសុខៀងអ្នករាយការណ៍ព័ត៌មាននិងផលិតប័ត្រយូហ្គាសង្គមមកពីទូរទស្សន៍ CNC និងលេខ5លោកស្រីអេងកំហុងមកពីវិទ្យុបារាំងអន្តរជាតិដោយម្នាក់ៗទទួលបានរង្វាន់លើកទឹកចិត្តជាទឹកប្រាក់4សែនរៀល